mỗi ông. Cái tôi sắm mà khi mà phun thọ đó này cơ cơ sập má, còn anh nhìn cái thấy cái tức mặt mà đâu, ở sọ thì đập cho mặt mũi. Dùng mà bị đọc mà. Cái gì đọc rồi? Mà lên phòng một tiếng. À, con em mình rồi mà. Mà lên ha. Cho làm đọc đi. Mẹ cực. Để anh có. Thế anh? Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
rồi nhầm ấy chẳng mới thay nhầm rồi ấy ban nhầm nơi nào nè nạc này á lấy nhóm khâu mật lau bán hàng cùng nơi tận nệ tận ao khía chỉ vật chân khơ tam sao mà tập hiệp bao nhiêu cùng hay sâu mình mới phán ní nhằm bay tha hai có đặt tích rồi mày đặt tích con này tay nó nhông cùng bệnh như khăn mình tên là tóc này ngay mà chan tập ram quan tê cái lạnh quật á quật lợn nơi lâu từ khi lên chụp lâu chiến bye bye. Nhâm nhâm lấy thích đẹp không?
តែជូនកូនមករៀនអញ្ចឹងមានពេលមួយម៉ោងកន្លះខ្ញុំថត YouTube ដល់ពេលថ្ងៃឡើងខ្ញុំមានពេលខ្ញុំថតធ្វើម្ហូបមែនអត់មានទេបងហ្នឹងមានបងហ្នឹងអត់មានទេមែនទេបងលក់បងទៅអាបែជាភូមិហ្នឹងដល់អាបែនេះអាបែនេះចាបងហេឡូអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំញ៉ាំស៊ុបញ៉ាំស៊ុបមឹកខ្លៅទៅមិញក៏ឃើញខាំលក់អូងាទឹកវិញធំអូមិនដែរក៏ងាទឹកទេណាញ៉ាំខ្លួនហ្នឹងធំអ្នកលក់អញ្ចឹងណាតោះមិនយល់រហូតដែរណាថ្ងៃ9ដល់10នេះខ្ញុំឈប់ទៀតហើយខ្ញុំនៅឡាយតែប្លង់មកហូបអូបងឯងរៀនឆាំទៅខ្ញុំបានរៀនតែយូប្លង់តាមយូចុងខោតាមផ្ទះណាអូហើយយើងទៅប្លង់ទៀតអាប្លង់ហ្នឹងដើម្បីអីបងដើម្បីយើងស្រួលរកការងារទៅសម្រាប់បងអត់តែយើងប្លង់ទៅចុយនោះយើងអូអញ្ចឹងណាគេទៅបានលុយចាចាតែកម្ពុជានេះកម្ពុជារបស់គ្រឿងលួងរបស់គ្រឿងលួងនេះគ្រឿងលួងគេមានគ្រប់តែគេមានគ្រឿងស្លំជូគ្រឿងមានគ្រឿងឆាបាយមានអីចឹងណាចាគេអោយយើងនិយាយចង់ផងតាមគេសំប្រគួតជាប់ទៅជាប់អត់ទៅខ្ញុំហូបនេះណាបងតែនេះក្រអត់អត់ខ្លួននេះអរិយតែនេះចាបងឯងលះឡើងញ៉ាំផាត់អត់ទេបងឯងវាលះដែរលះជើងញ៉ាំផាត់មិនទាន់ជើងបងគេហៅថាអ្នកលក់មែនតើបាក់ម៉ោងអីឃើញមើលនោះថាអីហ្នឹងគេឆាទីទីខំឆាតាមគេហ្នឹងក៏អីខ្ញុំចាស់ទេបងខ្ញុំអត់ដាក់កូនទាហូបបាយឆាអូដឹងតែឆាមិនអត់ពេញបងមានព្រឺបងខាងហ្នឹងហើយតែໃຫយផ្លែតែໃສ່ទៅទៅយើងចេះរស់ស៊ីប៉ុណ្ណេះបាក់យកដៃណាចេះរស់ស៊ីប៉ុណ្ណេះអូនមិនស្រួលអងឯងនេះគឺតែបកកែប៉ុណ្ណេះយើងរួចខ្លួនអរុយទេអូននំនេះឯងខ្ញុំក៏រួចចែហើយសុំផ្លែឲ្យយើងច្រើនណាស់ណាបងនេះចង់បាននេះបាននោះទេអានោះបានឲ្យតែមាន2នាក់មែនណាមិនថាផ្លូវកាយផ្លូវចិត្តណាត្រង់ហ្នឹងតែអ្នកខ្លះថាបងម៉ែនយកកុំទៅណាតែឆាបាយមែនបងចាបងតែដាក់លើករ៉ោះណាអានេះវិធីឆាបាយយូរទៀតមានមីមានកាទៀបងមានឆាពីមានសាច់ចែងមានតែចុងនេះមានសាច់ចែងសាច់ស្ងោនេះបងយកឯបើឡាយទឹកមកដល់ព្រោះទឹកឡើងអ្នកលក់បងតាំងចិត្តរុយរុយមកច្រងខ្មាស់គេអត់ភ្នែកខៀវ
đời là dịch bắt tục luôn. Lấy nhóm ăn được đòn hai, cứ nhóm nhắm sọc tam mặt.